សង្សារសំណប់ចិត្តក៏ដូចជាប្តីមិត្តភ័ក្តិនិយាយរួមមួយនេះគឺមកសរុបទាំងអស់តែម្ដងចានឹមទៅក្រេបទឹកឃ្មុំនៅព្រៃភ្នំថ្ងៃនេះតែប្រហែលជាមិនបានក្រេបទេទឹកឃ្មុំណាព្រោះអីមានរុយងងទៅពីរចារុយងងទៅតាមចងកម្មចងពីរចាឥឡូវគឺរៀបចំធ្វើតំណើទៅព្រៃព្រឹក្សាអ្នកតាហើយចាបងប្អូនឃើញតែក្នុងវឡកវីដេអូនេះគឺចាប់ផ្ដើមនៃសកម្មភាពមែនទែននឹងទូផងឈឺក្បាលបាត់ចាខៀវមីវខ្លាចគង់ធូចាប់ទូឥឡូវធ្វើតំណើមកដល់ផ្សារហើយក៏ឲ្យប្តីបាត់ចូលទិញសាច់ជ្រូកសិនចាសាច់ជ្រូកសាច់គោសិនបន្ទាប់មកឲ្យប្តីនោះមើលកូនខ្ញុំក៏ធ្វើតំណើចោះទូចាចោះទៅក្នុងផ្សារស្រុកខ្ញុំដើម្បីធ្វើការទិញសាច់យកទៅអាំងនៅក្នុងព្រីហើយនេះឯងបងប្អូនកលេចមកមើលផ្សារស្រុកខ្ញុំមិនទៅទូចមិនទៅធំទេល្មមចាផ្គត់ផ្គង់បន្លែសត្វត្រីសាច់សម្រាប់អ្នកភូមិចានេះឲ្យក៏គ្រឹះអស់ចាល្ងាចស្មាននេះមនុស្សកំពុងពេញច្រើនចាមិនទៅល្ងាចម៉ានទេទឹកម៉ោង3ចាខ្ញុំក៏ចេញពីផ្សារមកក៏មកទិញទឹកអំពូបងប្រុសខ្ញុំនេះបងជីដូនមួយខ្ញុំបងប្អូនចាគាត់លក់មុស្លារៀនដែលខ្ញុំធ្លាប់រៀនចានេះទឹកអំពូគាត់ចងាញ់ខ្លាំងណាស់បងប្អូនចាល្បីក៏ក្រើកប្រចាំស្រុកចុងកាលមុស្លារៀននេះសាលាអតីតកាលខ្ញុំធ្លាប់រៀនចាក៏លោះជិះម៉ូតូបង្ហោះឡើងនេះអតីតកាលដល់សែនជូចតមានប្រាក់តាម20បាតក៏អាចប៉ោប្រុសស៊ីអុយបានធ្វើតំណើនៅមិនទាន់នឹងបានដកដង្ហើមហើយផងមកដល់ទៅបាត់បងប្អូនចាតាមផ្លូវទៅអាតោទេកលែងដែលខ្ញុំមូនេះអត់ដល់អាតោទេពាក្យកណ្ដាលអាតោចិត្តការ៉ាសាំងផេងធូចាបន្ទាប់មកក៏ធ្វើការឆ្លងជិះចូលក្នុងនេះបាត់បងប្អូននេះក្នុងកលែងដែលយើងត្រូម៉ូណានេះឡានជាមួយនឹងឡានដែលខ្ញុំទិញតពីប្អូនអាឡាននេះអឺឥឡូវជិះចូលមកដល់ហើយក៏ហួសមកមើលកលែងទឹកអូយស្អាតខ្លាំងមែនទែនបងប្អូនអើយធម្មជាតិល្ងាចម៉ោង4ស្អាតខ្លាំងនេះតែបញ្ជាក់ហើយណាទឹកនេះមិនមែនដល់អាតោទេចាអត់អត់ទាន់ដល់អាតោទេនៅតែក្នុងភូមិណែឯងចាហើយពីអូទេសភាពហើយតិចឡើងស្រឹបអស់បងប្អូនចាមកដល់មិត្តទឹកចេះតិចឡើងខ្ញុំយូរយូរត្រូវធ្វើខ្លួនហៃសូម្ដងចេះស្នំតនេះដែរក៏មិនភ្លេចដែរម្ណា sponsor លេមូមីក្របបែកនេះក្តីវាភ្លេចរ៉ូស៊ីអុយវាចាវា BA ផងម្ចាស់ផលិតផលម្ចាស់ brand ផងអូយកប្រាក់តាណាអស់ទេមីគេបាញ់មុនកប់សាច់មុនផ្ទុះមុខស្នាមណាបងប្អូនកុំរំលងជាមួយនឹងឈុតមុខយូរ៉ាបូអាប់មុខឲ្យសោះល្អខ្លាំងខ្លាំងតែម្ដងនេះដែលមានបញ្ហាមុនកប់ឲ្យមុនឲ្យផ្ទុះមុខឲ្យស្នាមកុំភ្លេចជាមួយនឹងឈុតមុខយូរ៉ាឥឡូវយូរ៉ាកំពុងធ្វើដំណើរបន្តទៀតហើយតោះយើងចូលដល់សកម្មភាពវីដេអូយើងតឥឡូវខ្ញុំកំពុងថតចូលកាច់ឬកាច់រៀងនឹងមិត្តទឹកដើម្បីថតយកទេសភាពដល់ស្រស់ព្រឹមព្រៃចាមិនមែនស្រស់ដូចខ្ញុំណាខ្ញុំមុខកែដល់ពីទេសភាពគេស្អាតបែបធម្មជាតិ ឥឡូវនេះនេះម្ចាស់អដីចាបងប្រុសខ្ញុំនេះបងថ្លៃខ្ញុំត្រូវជាបងថ្លៃបានជាមួយបងជីដូនមួយខ្ញុំចានេះឯងកលែងកើតមិនអានេះដីកើតទេណាមិនដីខ្ញុំទេចាអ៊ូតចុះអ៊ូតឡើងគេថាតដីឯងកើតនេះម្ចាស់ដីគេជីណាចាឥឡូវកំពុងបេះត្រប់បុកត្រប់បងប្អូនចាឲ្យបងដែលបុកនោះក៏ឈ្មោះត្រប់ទៀតបងស្រីជីដូនមួយខ្ញុំឈ្មោះត្រប់ចាម៉ែយូរៀនដែលខ្ញុំដឹកដៃថ្ងៃមុននោះកូនក្មួយខ្ញុំយូរៀននៅឈរខាងក្រោយពាក់ឈុតខ្មៅចាឲ្យបងថ្លៃអបបងជីដូនមួយខ្ញុំនេះឈ្មោះត្រប់ចានេះប្តីកើតនេះចាដូចជាហ៊ីងក្រកឈូ អញឌីលទាំងអស់ណានិយាយរួមឌីលទាំងអស់សាច់ញាតិក៏អត់ត្រូវតែឌីលក៏ឌីលចានេះឯងបងបងស្រីខ្ញុំចាគេបុកត្រប់ឆ្ងាញ់លោកបងប្អូនអើយបុកត្រប់នេះណាយើងហូបជាមួយនឹងសាច់គោអាំងចាហូបជាមួយសាច់គោអាំងពីត្រូវខ្នួចគ្នាពីឆ្ងាញ់បងប្អូនអើយចាគឺអាតិចតិចហុយផ្សេងមកក៏យូយឆ្ងាញ់មែនចាផឹកដប់អំព្រីនេះចានេះកូនខ្ញុំមានកញ្ជេលៀបលេខ្ញុំលៀបលេមុខលេខ្លួនចាប្រើផលិតផលខ្ញុំគ្រប់មុខនេះមីក្របហើយក៏ឃើញឯងបងប្អូនចាមកក៏មិនផុតដែរជាមួយនឹងការប្រមូលផលិតផលយូរ៉ានេះបងប្អូនឈុតដែលខ្ញុំប្រើជាប្រចាំខ្លួនណាសសាច់ស្អាតសដោយអត់មានហានិភ័យណាខ្ញុំប្រើឈុតស្ក្រាបប្រេងជាមួយនឹងឈុតលេឡាវលេលឿងលេមីវីតាមីននិយាយរួមពីរមុខនេះខ្ញុំលាបរាល់ថ្ងៃសតូសតូអត់មានហានិភ័យស្ដើងស្បែកបែកសង្វាចេញតសៃអីទេណាបងប្អូនកាន់តាលាបសាច់គឺសបែបចេញមកគឺក្រាស់ក្រាស់ទឹកដោះគោហើយបងប្អូនដែលចង់បានស្អាតស្បែកស្អាតមានសុខភាពល្អកុំភ្លេចប្រើឈុតបែបនេះចាឈុតធំតម្លងនេះឈុតខ្ញុំប្រើជាប្រចាំមានស្ប៉ា10ថ្ងៃខ្ញុំស្ប៉ាម្ដងសម្រាប់ស្ប៉ានេះណាចាហើយលេមីវីតាមីនខ្ញុំលាបរាល់ព្រឹកលេឡាវខ្ញុំបំបុករាល់យប់ប៉ុន្តែបើថ្ងៃណាខ្ញុំពាក់កក្អមគឺខ្ញុំលាបពីព្រឹកដែលសេរ៉ូម steam cell បូកជាមួយនឹង scrub បូកជាមួយនឹងប្រេងល្អខ្លាំងមួយឈុតនេះខ្វះអត់បាន។